ញ៉ាប់អើលបៃក្លេវីដេអូហិនចាន់នីរ៉ាន់ស្និទ្ធស្នាលជាមួយនឹងបរិសវ័យក្មេងរូបសង្ហាម្នាក់តែជាអ្នកស្អំបេះដូងឬជាអ្វីបងប្អូនជាទីគោរពរាប់អានបាននិយាយអំពីកញ្ញាហិនចាន់នីរ៉ាន់បងប្អូនប្រកាសជាបានស្គាល់ចិត្តជាមិនខានទេនាងគឺជាតារាសម្ដែងស្រីដ៏មានឈ្មោះរបស់សម្លេងហើយក៏ពិធីការនេះរបស់ស្ថានីយ៍ទូរទស្សន៍បាយយ៉នផងដែរ នៅមួយរយៈចុងក្រោយនេះអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះតារាសម្ដែងស្រីរូបនេះក្រោយពេលដែលបែកបាក់គ្នាជាមួយនឹងគូស្នេហ៍ឥឡូវនេះនាងក៏មិនអោយចាញ់អតីតគូស្នេហ៍ប៉ុន្មានដែរគឺបានបង្ហាញបរិសុទ្ធវិក្កាមម្នាក់យ៉ាងសង្ហាតែម្ដងដោយកាន់ដៃគ្នាគៀកកើយប្រៀបបានដូចជាគូស្នេហ៍ បងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងលើបណ្ដាញទំនាក់ទំនងសង្គមFacebookយ៉ាងណាក៏ដោយពាក់ព័ន្ធជាមួយនឹងតារាស្រីហិនចាន់នីរ៉ាន់នេះអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនបានលើកឡើងផ្សេងៗគ្នាស្ទើរតែនឹកសមានមិនដល់ថាការបង្ហាញលើបណ្ដាញទំនាក់ទំនងសង្គម TikTok នេះគឺជាការបង្អួតថាគេអាចមានគូស្នេហ៍គាត់ក៏អាចរកគូស្នេហ៍បានដូចគ្នាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំជូ សូមមេត្តា ជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀត រឿងរ៉ាវ ដ៏គួរឲ្យចាប់អារម្មណ៍ ដែលស្ទើរតែនឹកស្មានមិនដល់នៅមួយរយៈចុងក្រោយនេះ ក្រោយពេលដែលហិនចាន់នីរ័ត្នបានបែកបាក់គូស្នេហ៍ជាមួយនឹងលោកសេងមង្គល ក្រោយពេលដែលអតីតតារាសម្ដែងលោកសេងមង្គលទៅលបលួចមានអ្នកថ្មី គឺស្រឡាញ់អ្នកមេម៉ាយកូនបីជាសេដ្ឋីនីស្ដុកស្ដំ និងអ្វីដែលសំខាន់នោះ គឺធ្វើឲ្យแฟนๆជាច្រើនមានការអាណិតអាសូរចំពោះនាងយ៉ាងខ្លាំងដោយលើកឡើងផ្សេងៗគ្នាសូមឲ្យហិនចាន់នីរ័ត្នកុំឲ្យពិបាកចិត្តអីហើយកុំសោកស្ដាយចំពោះប្រុសព្រានឿងពេលពួនជាមួយនឹងបញ្ហានេះទោះបីជាហិនចាន់នីរ័ត្ននាងមិនបាននិយាយអ្វីច្រើនវែងឆ្ងាយចំពោះរឿងនេះតែនាងក៏តែងតែបង្ហោះសារផ្លែៗដែលធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការអាណិតអាសូរយ៉ាងខ្លាំងឥឡូវនេះមិនឲ្យចាញ
Rưu ra đồ cua phía phàl, cả bài thị lý viết tàu rô bò đà ra xâm đáy sợi hình chăn nì rốt. Xin hát xin hát chứa mùi nâng bò rò vây khám mình mà nè. Nói lớp bên đánh tùm nâng xung cung tê tông. Nếu không tự ngay tì đọc bây khai ủ sợ phía, khai cả cả đài chân nằm phí bòn mà phây phí nì. Đài nè xóm bè đông đài bàn bằng hai nực nông khai cả cả đài chân nằm phí bòn mà phây phí ở vây đài cua ở chạp ở rộng. Cứ video nụ miên bảo phục trên phí tê tông. Đài bàn bằng hai bò rò vây khám mình xong hai mà nè. Đài miên phép xin hát xin hát chứa mùi nâng nẹ niên hân chân nì ruột. Bất chứa thú ôn mà hai chôn miên ca ngương chung ngọt. Nà ta hà ta, bảo vây khám mình rụt xong hai nụ chứa ở vây nâng cả nhà hân chân nì ruột. Giáng nai cả đòi, tu bây chứa cả nhà hân chân nì ruột mần toàn bàn bình chạy thai chứa ở vây gọi đòi. Có phên phên chứa tràn nơi tài miên ca ở đây. Ngương chung ngọt giáng khăn, ngương chung ngọt hai ngương chung ngọt tiên. Nhưng cô ta bình chạy tư, thả kế nụ chứa nẹ nè. Đảm bấy ở fan chưa bị xe nè con trâu bàn đằng. Đối chứ nợ bộ rộng miền ni miền bằng nắng. Đảm bấy tự tư bàn nợ bộ rộng miền thamay bằng tham tiết. Xôm mê ta chú ý subscribe đằng like. Nhưng bạn xôm ổ côn nâng xôm cổ rộp liền.